ានអ្វីគួរឲ្យកាត់ទុកតែនៅមិនសុំពេលដល់ខែរងាកាត់ឡើងទៅចុងវិតប្រកាន់មីមីក៏តែជលគ្នាធ្វើឲ្យខ្ញុំព្រួយភ័យនៅនឹងទីទេខ្លាចគេធ្វើអស់មិនយកតែពេលមិនចេះគេពីនេះទាំងយកតែมันโยกไปเต้คลายเกเตเบอร์บ้ามันโยกไปเต้มันแจ๊กเก้งเอ้ยอาจารย์จอมซอบบอดนั่งนะเมียสู้บ่เมียสู้กันเต้จำราสุเพียเกแปลงนะบ้าจ้าเป้แต่ทั้งไงโจมกลการนั่นคือบอดนั่งระบายคลั่งมองใหญ่แม่นโอ้ยเอาเอาไม่ระดับเบิกได้อ๋อបន្តែនិយាយឈូតត្រង់ណាមានកបោបខ្ជូតកបោបយោនធំណាខ្ជូតណាកបោបគេដាក់លុយកបោបភ្លោះកបោបព្រោះដងគេដាក់លុយឈប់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 រូតកបោបនឹងមើលសិនមានអីខ្លះកបោបព្រោះដងគេដាក់លុយរូតគេប្រេះប្រាស់អញ្ចឹងតែកបោបចម្រាសុភ័ក្រអត់លុយទេចាមានតែតុក្កតាអីយ៉ាហើយតុក្កតានេះតុក្កតាភ្លោះហ៎ភ្លោះចុះចុះចុះឥឡូវបងសួរនៅក្នុងកបោបមានតុក្កតាចុះនៅក្រោយកបោបមានអីក្រោយកបោបហ្នឹងហើយមានអីគេមកបងមានអីគេមានអីគេអឺថាមានខ្លួនមានខ្លួនមានខ្លួនអូនេះថាមានខ្លួនបាទមើលជុំឯណាងុំដល់ពេលដែលមើលច្បាស់ទៅសង្ស័យតែ2ទៀតនៅក្នុងហ្នឹងពីរអាចឬមួយទេសួរគេមិនចាំងអមួយតាមួយហ៎ប៉ុន្តែខ្ញុំឃើញ2នេះមួយ2នេះនេះឃើញ2អាច2អាច2អាចអេណាអូយសុភ័ក្រមែនណាអារម្មណ៍យើងមិនដឹងឲ្យតម្រុយឲ្យតម្រុយបាទនៅពេលដែលយើងបោកគេមកទូទាំងប្រទេសចឹងយើងមានក្រីសុខអត់យើងសบายអត់សบายហ្មងនិយាយតើគេនៅស្រួលហ្មងមែនហ៎ចាចាប់អរំថាពេលសុភ័ក្រការហើយពីច្រើនបត់នឹងដូចត្រង់ទៅថាដៀមដាមរហូតចឹងចាដៀមដាមអ្នកខ្លះនៅស្ដាំដៃអាទៀតវគ្គមុនគេមួយទៀតដល់ពេលវគ្គនេះអត់ទៅក្រោយមិនស្ដាប់ស្ដាប់អីបត់នឹងដូចមិនទេបាទចាស់ហើយការយកប្តីចាស់ហើយការយកប្តីហើយកថាយកប្តីនឹងឈប់ចាស់មែនអត់ទេយកប្តីឲ្យស្អាតណា
អើយកប្តីឲ្យស្អាតជាងមុនឲ្យធ្វើតណាទៅណាក៏ស្រួលជាងមុនចាស្រួលឲ្យហើយខុសគ្នាមិនមួយពេលនៅលីវនៅមានគ្រួសារឯកោណាបងបងឯងទៅយើងនៅម្នាក់ឯងយើងទៅណាក៏ម្នាក់ឯងចាយើងហូបបាយម្នាក់ឯងយើងគេជាផ្សេងអាគេម្នាក់ឯងហ្នឹងវាអត់ស្រួលហ៎បងឲ្យមានឲ្យមាននិយាយម្នាក់ឯងពេលខ្លះនិយាយម្នាក់ឯងណាបងម្នាក់ឯងទៅនិយាយស្រួលបងចឹងតែរងឯងចូលដល់ពេលខ្លះនិយាយម្នាក់ឯងអញ្ចឹងហ៎ខ្ញុំមកជឿអូអញ្ចឹងបងឥឡូវបងបងអ្នកណាគេថាយកប្តីស្រួលលើកដៃអត់មានណាលើកទេកញ្ញាអត់មានណាខ្លួនទេអូអញ្ចឹងបងលក្ខណៈអត់យកប្តីទេអញ្ចឹងហ្នឹងហើយហ្នឹងហើយແມ່ນເດບ້ອງບອນໂອ້ຍតែຢ່າງນາກະໃດໃນເພດອ້າຍດອບໍ່ເຈິງມີປະໃດມີກົ້ນຈັ່ງກໍເຈິງສະບາຍຈັດໄດ້ແມ່ນແນ່ຈັ່ງເຄີຍມອງຊັດຊັບອາດຈັ່ງອີ່ຍ້ອຍວ່າโอ้ยອັນໃດເຈິງດູປະທຽນອະບັດໂຕຈ້າອັນໃດເຈິງມາດາສົກນີ້ຄືຊິສົກກໍານັດຕຸມໃຫ້ນັງຕຽວຈ້າບ້ອງຈັ່ງឲ្យຈໍານັດສົບພະບໍ່ໄຊໃນក្នុងຈັດຕິດມາພູຈໍານັດສົບປະກາຈຽງມັດເພິ່ນນະຕົມລົງຢີເກຈັ່ງນະຈ້າສະດາບາດមើលមកបាត់មើលបាទបាត់ទីគេបាត់បាត់តែហ្មងទៀវហ៎បាត់ទៀវអូនទៀវអីចឹងទៅបាទបាទតាំងតែពីតោះមានអភ័យអីហ៎អត់ទេខ្ញុំដូចខ្ញុំឆ្លាញ់បាត់នោះបាត់អីគេបាត់អីគេអូប្តីអើយអាយូយសំឡាញ់ត្រៃអូនបងអើយស្មអូយឡើងលើទៀតទៀតអូនឡើងលើអើយអើយអូយចាំមកអូនចាំមកអូនទៀងតួបងអន្តរៈយ៉ាងណាអើយក៏អូនស្រឡាញ់ប្រមឯបងតបងតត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 តអត់ចេះដូចគ្នាណាបរោះអត់បរោះបងតាសាចំណានសុភ័ក្រអបការអូអូនអើអត់ទេព្រោះអត់មានទេអត់មានទេអូបងច្រឡំមិនអូច្រឡំតែតែតុបមែនតែក្រួយមែនទេតុបណាតុបមែនតែក្រួយឆាំមែនទេអត់មានទេអត់មានទេចុះអ្នកណាគេជាថោកូនទៀវលេងតែតុបអ្នកលេងភ្លេងហ្នឹងនោះកុំយកវាទៀតអ្នកលេងភ្លេងហ្នឹងមែនអ្នកលេងភ្លេងណាអត់ទេអ្នកម៉ែព្រៃតែលេងកូនខ្លាំងណាស់អ្នកម៉ែមិនបានម៉ែឲ្យកូនយកតន្ត្រីកផ្នែកខាងនេះសម័យនេះយកអប៉ែមួយបៃស្គរប្រឡងនេះល្អជាងកូនអប៉ែនឹងសាវ៉ាណាអត់ទេអ្នកម៉ែខ្ញុំមិនអាចយកគាត់បានទេគាត់សាវ៉ាណាណាណាប្រាប់អប៉ែនឹងគេប្រុសស្មោះណាស់មកយកទូភ្លឺគាត់វាយរហូតអប៉ែប្រឡងហ្នឹងកូនយកទៅកុំយកបៃស្គរដៃហូបអីមិនបានទេបងណូអីយ៉ាចូលនោះបានបាយផានគាត់អីខ្ញុំយកប្តីបងមួយវាយស្គរតាបងឲ្យខ្ញុំយកអត់យកទៅអូនបងនឹងមានប្រវត្តិយ៉ាងម៉េចទៅបងអូប៉ាក់នឹងកូន5តាអើយមិនទេមិនយកទេកូនគេទេកូនគេទេកូនគេទេកូនកុំជឿអើយគប់សពបែបយ៉ាងហ្មងបងប្អូនបងប្អូនណានៅពេលដែលម៉ែប្រខំឲ្យយកប្តីចឹងបងប្អូនសុកចិត្តអត់កុំយកតាមែនទេហ្នឹងហើយចឹងយកតែខ្ញុំមួយបានហើយទៀតអត់យកទៀតអរគុណច្រើនចាអរគុណសុភ័ក្រមែនឯងចង់និយាយទៅកាន់បងប្អូនចាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីថ្ងៃទី2នេះចាអរគុណអរគុណដល់សុភ័ក្រញាបងជីវិតទាំងអស់ជួយទៅដល់ពុកម៉ែបងប្អូនហើយក៏សូមខន្តីអភ័យទោសផងដែរហើយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំទី2ហើយពេលបងប្អូន
ពេលមកអញ្ចឹងទៅយើងមានសម្រាមានអីអញ្ចឹងទៅយើងជួយម្នាក់ម្ដាយមួយជើងយើងកុំបោះចោលផ្ដេសផ្ដាសអីអញ្ចឹងណាបងប្អូនទាំងអស់គ្នាជួយថែរក្សាអនាម័យទាំងអស់គ្នាព្រោះយើងនៅមានថ្ងៃពិសេសពិសេសជាបន្តទៀតដល់ពេលបើយើងចោលសម្រាមចាប់ពីឥឡូវហ្នឹងដល់ពេលស្អែកខាងស្អែកវាកោដោយភ្នំមកបងប្អូនទាំងអស់គ្នាចាអញ្ចឹងយើងជួយគ្នាម្នាក់ម្ដាយមួយជើងហើយឥឡូវនេះខ្ញុំអត់តមានអស់បត់ទេនឹងជួយបងប្អូនយើងនឹងជួបគ្នានៅវគ្គក្រោយជាបន្តទៀតណាចាអរគុណច្រើនសម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បនតៃសា